បាទជំរាបសួរពូពូបងបងទាំងអស់គ្នាចឹងអានេះបង្ហាញគ្រឿងខាងក្នុងតិចសម្រាប់ការកម្មងរបស់ពូនៅខាងកពតអានេះគាត់កម្មងយកទៅប្រយុទ្ធខ្នាតធំដែរចោះទឹកណាអញ្ចឹងសម្រាប់ការកម្មងខ្នាតធំខ្ញុំធ្វើតាមធំអញ្ចឹងអានេះ BMS ប្រើពីរសន្លឹកដប់ហ៎បងប្អូនបាទពីរសន្លឹកដប់តែម្ដងបាទពីរជាន់អញ្ចឹងគាត់យកទៅប្រើខ្នាតធំដុំធំគាត់ដាក់ទុកអញ្ចឹងអាហ្នឹងយើងធ្វើទៅតម្រូវទៅតាមហ្នឹងអញ្ចឹងសម្រាប់អីវ៉ាន់នេះគាត់កក់ខ្ញុំ20ដុល្លារបងប្អូនកក់20ដុល្លារគឺរៀបចំឲ្យតែម្ដងឲ្យតែបានកក់តិចតួចគឺបងរៀបចំហើយតែបើថាមិនកក់សោះបងអូនរៀងពិបាកដែរបាទដោយសារការរៀបចំគ្រឿងមួយមួយយើងចំណាយគ្រឿងច្រើនអញ្ចឹងអឺសម្រាប់ការកម្មងអាចកក់តិចតួចទៅបងរៀបចំឲ្យឯងប៉ុន្តែបើសិនជាប្រភេទអីវ៉ាន់ផ្សេងផ្សេងៗខ្លះដូចជាប្រភេទខ្នាត45អំពែដូចជាប៉ុនប៉នីអីណាខ្នាតច្បកប៉នីអីបងប្អូនអត់ទុកចិត្តខ្ញុំអាចដាក់អីវ៉ាន់ដល់ដៃចាំទូទឹកលុយបានណាអញ្ចឹងការរៀបចំវាទៅតាមជាក់ស្ដែងអញ្ចឹងទៅគ្រឿងធំសុំកក់បន្តិចទៅបាទគ្រឿងទូចទូចអីអាចនឹងដាក់អីវ៉ាន់ដល់ដៃចាំបងប្អូនទូទឹកលុយខ្ញុំក៏បានដែរណាអញ្ចឹងអាចមើលគ្រឿង